មកមើលគេកាយដីទេប៉ុន្តែដើរមកវិញប្រទះឃើញដើមតាគៀបក្តាមបងប្អូនដើមតាគៀបក្តាមនេះផ្លែរាងច្រើនដែរតាមក៏ពិតទៅតាគៀបក្តាមនេះបើតាមតែខ្ញុំគិតណាបងប្អូនប្រហែលជាអាផ្លែដំបូងផ្លែច្រើនបងប្អូនប៉ុន្តែអានេះបើតាមតែខ្ញុំគិតទៅគេបេះច្រើនបងប្អូនទៅពេលបេះចឹងទៅវាអត់សូវមានទេវានៅសល់តិចៗណានៅសល់ចុងដែលគេបេះមិនអស់អីចឹងណាបងប្អូនទៅពេលចឹងទៅវានៅសល់ខ្លះទុំខ្លះខ្ចីប៉ុន្តែជូរណាស់បងប្អូនអើយជូរមែនទែន ហើយដើរមកបេះហូបផ្ដើបេះផ្ដើបងប្អូនបេះហើយវាមិនសូវជាមានច្រើនអីប៉ុន្មានទេដោយសារតែគេបេះច្រើនហើយបងប្អូនគេបេះអស់ហើយវានៅសល់តែអាណាដែលគេមើលមិនឃើញអញ្ចឹងណាឬក៏អាក្តឹបដែលវាទៅបឋមអីចឹងទៅយើងដើរមកឃើញបេះតែម្ដងបងប្អូនហើយបេះនេះគឺត្រៀមបុកអំបិលម្ទេសជ្រលក់បងប្អូនហើយតាមការពិតទៅមកនេះមិនបានមកតម្រង់ថាបេះតាគៀបក្តាមអីទេបងប្អូនគាត់ថាយើងមកមើលគេកាយដីអញ្ចឹងណាបងប្អូនដល់ពេលមកមើលគេកាយដី វាទៅណាបងប្អូនដើរមកវិញឃើញបណ្ដោយផ្លែឡើងប៉ុនណានៃដែលបងប្អូនថាល្មមយើងអាចហូបបានអញ្ចឹងណានេះបើសិនជាយើងយកមកលាងទឹកឲ្យស្អាតអីចឹងទៅហើយយើងក្រឡុកជាមួយនឹងអំបិលម្ទេសបងប្អូនក្រឡុកមួយអំបិលម្ទេសគឺជាតិមែនទែនបងប្អូនឥឡូវនេះគឺបេះបានប្រហែលជាមួយក្តាប់ដែរបងប្អូនតែវាមិនមានផ្លែអីធំច្រើនអីពេកទេបងប្អូនថាវាផ្លែតិចដែរហ្នឹងស្គាល់តែចុងដែលគេមើលមិនឃើញគេបេះមិនអស់អីចឹងណាដើមវាគឺតូចទេបងប្អូនមិនជាធំអីប្រហែលទេតាគៀបក្តាមតាមស្រុកស្រែណាហើយតាគៀបក្តាមតាមស្រែអញ្ចឹងគឺកម្រសល់ណាបងប្អូនភាគច្រើនអ្នកដែលគេមកភ្ជួរដីមកអីចឹងទៅចាប់ក្តាមចាប់ខ្យងអីចឹងណាបងប្អូនដល់ពេលអញ្ចឹងទៅគេបេះហូបអស់ហើយឬក៏គេបេះទៅផ្ទះអីចឹងទៅបងប្អូនអញ្ចឹងទៅវានៅសល់តែតិចនៅសល់តែចុងដែលគេមិនបេះអញ្ចឹងណាបងប្អូនអញ្ចឹងទៅយើងមកក្រោយគេយើងបេះហូបតែម្ដងបងប្អូននេះ បន្ទាប់មកដល់កន្លែងនេះបងប្អូនមកដល់កន្លែងនេះយើងរៀបចំហូបបាយបងប្អូនទៅពេលហូបបាយឃើញកាដូបយីជីនេះបងប្អូនកាដូបយីជីនេះបងប្អូនឃើញតែតូចអញ្ចឹងតែប៉ុន្តែសមត្ថភាពរបស់វាណាសមត្ថភាពក្នុងការចាប់ចំណីចាប់អីហ្នឹងគឺបកកាយលេខ1តែម្ដងហើយនឹងអាសមត្ថភាពនៃការការពារខ្លួនរបស់វាណាចាស់គាត់តែងតែហៅថាកាដូបយីជីហើយដោយសារតែដៃរបស់វាបងប្អូនដៃទាំងពីររបស់វាហ្នឹងអាហ្នឹងគឺបកកាយក្នុងការចាំឯទៀត ហើយក៏ខ្ញុំដាក់ដៃអញ្ចឹងទៅវារត់ចុះរត់ឡើងរត់ចុះរត់ឡើងដូចថាគ្នាភ័យអីចឹងណាបងប្អូនវារត់ចូលមកក្នុងនេះបងប្អូនមកក្នុងមកក្រោមដបូលហើយវាឡើងចេញមកវិញអីចឹងទៅហើយស្អាតមែនទែនបងអ្នកកាដូបយាយជីហើយកាដូបនេះឃើញតែតូចចឹងណាបងប្អូនប៉ាកែចាប់ចំណីមែនទែនចំណីធំជាងខ្លួនវាក៏វាអាចចាប់បានដែរណាបងប្អូនតិចថាឃើញកាដូបចឹងមកវាយប្រហារវាងាយណាសត្វផ្សេងដែលចង់ស៊ីកាដូបយាយជីហ្នឹងគឺ តើតើល្វីសជាងវាទៅអាចស៊ីបានបើមិនចឹងទេវាចាប់បានបងប្អូនដៃរបស់វាពីរខាងមុខហ្នឹងគឺមានបាឡាបងប្អូនបាឡាហ្នឹងគឺវាសម្រាប់ទប់ណាបងប្អូនសម្រាប់ទប់សម្រាប់វាយជាមួយនឹងសត្រូវរបស់វាអញ្ចឹងទៅបើសិនជាវាចាប់បានគឺវាដៃរបស់វាហ្នឹងគឺចាប់បានហើយវាខាំតែម្ដង